មានសទ្ធាហើយខ្វះបញ្ញាហ្នឹងទៅជាមានការលិចលួងធ្ងន់ទៅធ្ងន់ទៅខាតបង់ទ្រព្យសម្បត្តិដោយសារតែអ្នកដែលមានឱកាសបោកហ្នឹងចេះតែមានអញ្ចឹងកន្លែងនេះវាជាដែនសមត្ថកិច្ចរបស់គណៈសង្ឃផងដែនសមត្ថកិច្ចរបស់ខាងក្រសួងធម្មការនិងមន្ទីរពាក់ព័ន្ធឬក៏ក្រសួងពាក់ព័ន្ធហ្នឹងក៏ត្រូវតែជជែកត្រូវតែលើកឡើងត្រូវតែបំភ្លឺនឹងនេះសូមឲ្យញាតិញោមមានសេចក្តីជ្រះថ្លាចឹងងាកមកពាក្យថាតេកេណានុពទានហ្នឹងគឺថាអ្នកធ្វើហ្នឹងត្រូវច្បាស់លាស់ក្នុងកម្មនិងផលហ្នឹងបងដែលថាតេកេណានុពទានហ្នឹងមកពីពាក្យថាទានដែលបុគ្គលជឿនៅកម្មនិងផលហើយធ្វើឧទ្ទិសទៅថាឧទ្ទិសទៅណាឧទ្ទិសទៅអ្នកស្លាប់ហ្នឹងពីព្រោះអីពីព្រោះញាតិញោមទាំងអស់គ្នាហ្នឹងអ្នកតវងយើងនេះមានដឹងអ្នកស្លាប់ទៅហ្នឹងគាត់ទូរស័ព្ទមកប្រាប់ថាខ្ញុំហ្នឹងកើតនៅកន្លែងនេះកើតនៅកន្លែងនោះមានទេមានពីណាទូរស័ព្ទមកប្រាប់ទេញោមអត់មានទេអត់ដឹងទេហើយយើងហ្នឹងយើងចង់ដឹងណាស់យើងចង់ដឹងថាអ្នកស្លាប់ទៅហ្នឹងទៅកន្លែងណាមានសេចក្តីសុខហើយឬក៏កំពុងជួបនៅសេចក្តីទុក្ខលំបាកទាំងឪពុកយើងទាំងម្ដាយយើងទាំងកូនចៅទាំងញាតិរបស់យើងដែលលាចាកលោកទៅនឹងមិនដឹងថាទៅកន្លែងណាអញ្ចឹងឯងបានប្រពុតឲ្យយើងច្បាស់រឿងកម្មនិងផលនេះក្រែងអ្នកដែលលាចាកលោកទៅនឹងអ្នកស្លាប់ទៅនឹងទៅបដិសន្ធិនៅទីទៀបមិនរៀបស្មើនឹងគឺបានតេកេណានុពទាននឹងឯងជួយយឹតយងមកវិញយ៉ាញាតិញោមកន្លែងនឹងត្រូវដឹងអញ្ចឹងហើយមួយទៀតបើអ្នកដែលបានលាចាកលោកទៅនឹងត្រូវជាឪពុកទៅជាម្ដាយទៅជាញាតិរបស់យើងនឹងគាត់បានទៅកាន់ទីដ៏ខ្ពង់ខ្ពស់ហើយទៅកាន់សុគតិភពហើយមានមនុស្សនិងទេវតាទាំង6ជាន់ណាមួយមនុស្សហើយទេវតា6ជាន់ចតុមហារិជ្ជការតាវតឹងសាយាមាតុសេតានិមានអរតីបរណមិត្តសាវតីនឹងណាមួយនឹងគឺថាជាភេយោភិបុននឹងកាន់តែធ្វើឲ្យអ្នកទៅបដិសន្ធិនឹងកាន់តែរីចម្រើននឹងអត់គួរឲ្យកូនចៅញាតិមិត្តសន្តាននៅស្រុកមនុស្សនឹងភ័យព្រួយបារម្ភអីទាំងអស់ហ្នឹងហើយប៉ុន្តែដែលយើងធ្វើបុណ្យហ្នឹងគឺយើងបារម្ភយើងគិតយើងចង់ដឹងសុខទុក្ខអ្នកស្លាប់ហ្នឹងមិនដឹងថាគាត់ទៅណាក្រែងលោកគាត់ផ្លត់គតិទៅកម្មទីទៀបមិនរៀបស្មើហ្នឹងគឺបានបុណ្យដែលយើងធ្វើថ្ងៃហ្នឹងជួយគាត់រឿងហ្នឹងតែប៉ុណ្្នឹងទេញោមរឿងហ្នឹងតែប៉ុណ្្នឹងទេចឹងសរុបសេចក្តីមកយើងធ្វើបុណ្យតេកេណានុពទានហ្នឹងគឺជាការចូលរួមចំណែករួមទុកចំពោះអ្នកស្លាប់ទៅបើសិនបើគាត់កំពុងជួបទុកហើយរួមសុខជាមួយអ្នកស្លាប់ទៅចឹងការដឹងសុខទុកអ្នកស្លាប់គឺមានតែមួយមុខគឺតាមរយៈបុណ្យតេកេណានុពទាននេះឯងហ្នឹងចឹងតេកេណានុពទាននេះមានអង្គប្រមាណញោមញោមអ្នកធ្វើបុណ្យតេកេណានុពទាននឹងត្រូវដឹងដែរដើម្បីបានជាតេកេណាទានឧទ្ទិសដល់អ្នកលាចាកលោកនឹងប្រពុតថាត្រូវធ្វើដោយផ្អែកលើគោលការណ៍3ញោមត្រូវដឹងកន្លែងហ្នឹងបងជួនកាលនឹងធ្វើឲ្យអត់ដឹងទៀតគោលការណ៍3ឬក៏អង្គនៃតេកេណានុពទាន3យ៉ាងទី1ត្រូវធ្វើចំពោះបុគ្គលអ្នកមានសិលទី1ចឹងហើយបានញាតិញោមអ្នកស្រុកអ្នកភូមិយើងមិនដែលចោលលោកទេ
ហ្នឹងហើយទោះបីថាយ៉ាងម៉េចក៏និមន្តលោកមកជានិមិត្តរូបជាព្រះសង្ឃជាស្រែបុណ្យហ្នឹងហើយទី2ឧទ្ទិសបើឧទ្ទិសសេនាហ្នឹងអង្គទី2ហ្នឹងសំខាន់ណាស់សំខាន់ណាស់លោកយាយលោកតាញាតិញោមពុទ្ធបរិស័ទហើយអ្នកស្រុកអ្នកភូមិយើងហ្នឹងពឹងលើអាចារ្យហ្នឹងហើយដឹកនាំហ្នឹងហើយពីព្រោះពុទ្ធបរិស័ទយើងហ្នឹងគាត់មិនសូវបានសិក្សារៀនសូត្រជ្រៅជ្រះទៅក៏គិតថាក្រៃលោកវាមិនសមមិនទំនួងអីទៅក៏ពឹងលើអាចារ្យទៅទាំងវោញាតិនាងហោតុសុខិតាហោនតុញាតិយោអីចឹងទៅសូមទាននេះចូលកើតមានដល់ញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះអីហ្នឹងគឺថាពឹងលើអាចារ្យដើម្បីឧទ្ទិសនៅទានដល់ញាតិដែលបានលាចាកលោកទៅនឹងទី2ហ្នឹងកុំភ្លេចឲ្យសោះខ្ញុំអូអត់បាននេះកន្លែងហ្នឹងភ្លេចមិនបានហ្មងបងពីព្រោះប្របាទពឹមពិសាហ្នឹងមានញាតិកើតប្រែតមានញាតិកើតប្រែតហ្នឹងញាតិហ្នឹងសម័យប្រពុតមុនហ្នឹងញាតិរបស់ព្រះអង្គហ្នឹងគ្រាន់តែមានសេចក្តីប្រមាទច្លោកច្រឡំបាយមុនលោកហ្នឹងខ្ញុំលោកក៏ឆាន់ក្រោយទៅដោយសេចក្តីប្រមាទនឹងរឿងចង្ហាន់អីហ្នឹងប៉ណ្ណឹងកាត់ប្រែតញាតិញោមមើលកាត់ប្រែតកាត់ប្រែតហើយសម័យប្រពុតកកុសន្ធោហ្នឹងក៏អត់បានទទួលអត់បាយក៏ហាយទឹកអោមកដល់ប្រពុតកោណាគមនៈហ្នឹងអត់ទៀតហើយចេះតែរុញទៅខាងដល់ប្រពុតមុនដល់ប្រពុតខាងមុខទៀតហ្នឹងបានណាដល់ដល់ប្រពុតកសបៈទោសពលហ្នឹងអត់ទៀតហើយប្រពុតកសបៈទោសពលហ្នឹងថាដល់ជំនន់ប្រពុតសមណៈគោដមហ្នឹងបានណាក៏មកដល់ប្រពុតសមណៈគោដមហ្នឹងដល់ព្រះពុទ្ធសមណគោដមនឹងប្រែតនឹងក៏ទៅទៅហោយំនៅនឹងព្រះបរមរាជវាំងនឹងព្រះបរមរាជវាំងដបងនឹងក៏ឲ្យពួកព្រាហ្មណ៍អីមើលសពគ្រប់ក្រែងលោកមានអឺប្រភ្នូលក្រែងលោកវាមានអន្តរាយអីកើតឡើងដល់ព្រះបរមរាជវាំងអីទៅបានអគ្គមហេសីក៏ឆ្លៀសវ័យឆ្លាតក៏ឲ្យទទួលសູ່ប្រពុតទៅបានព្រះអង្គថាអត់មានអីប៉ះពាល់ដល់រាជសម្បត្តិប៉ះពាល់ដល់ព្រះបរមរាជវាំងទេគឺសំឡេងដែលតហោយំស្រែកនៅក្នុងព្រះបរមរាជវាំងហ្នឹងគឺជាសំឡេងប្រែតហើយប្រែតហ្នឹងជាញាតិរបស់ព្រះអង្គទៅទៀតអញ្ចឹងបានព្រះអង្គប្របាទពំប្រសាហ្នឹងថាធ្វើម៉េចដើម្បីឲ្យញាតិរបស់ព្រះអង្គហ្នឹងឈប់កើតប្រែតមកកើតជាមនុស្សអីវិញមកបានប្រពុតថាធ្វើតក្កណានុបទាននេះដូចញាតិញោមធ្វើថ្ងៃហ្នឹងអញ្ចឹងធ្វើតក្កណានុបទានហ្នឹងស្រាប់តែដល់ពេលធ្វើតក្កណានុបទាននិមន្តព្រះសង្ឃមកទទួលផាត់អីសពគ្រប់ទៅសុបាយចិត្តបានរៀបចំនិស័យតនៈកំរាលគួងអីរៀបចំវល់វល់ដោយថារវល់ទៅភ្លេចឧទ្ទិសមកញាតិញោមភ្លេចឧទ្ទិសដល់ផ្លេចទៅយប់ឡើងប្រាតមកទៀតញាតិញោមប្រាតមកទៀតប្រាតមកទៀតទៅបានទូលសួរព្រះអង្គថាបបពិតព្រះអង្គដល់ចម្រើនហើយទូលព្រះបង្គំនឹងធ្វើបន់ហើយមិនក៏សំលេងប្រាតនៅតែមកទៀតបានព្រះពុទ្ធថាចុះមហាបបពិតមានឧទ្ទិសទេថាព្រះអង្គឲ្យផ្លេចឈឹងហ្នឹងណា
ភ្លេចឈឹងបាទថាធ្វើមិនទៅព្រះអង្គបើភ្លេចឧទ្ទិសយ៉ាងថាឥឡូវធ្វើទៀតបានធ្វើទៀតពោបានធ្វើបន្តទៀតទៅបានយប់ទី3អីហ្នឹងទៅលេងឮសំឡេងប្រាតអីមកទៀតឯងព្រោះបានទៅបដិសន្ធិនៅទីដល់ពងពោះហើយនឹងនឹងអង្គទី2សំខាន់ណាស់ពោហើយអង្គទី3អនុមោទនេអ្នកហ្នឹងវាតល់តែអ្នកដែលផ្លាត់កតិទៅកាន់ទីទៀតមិនរៀបស្មើហ្នឹងមកអនុមោទនេបនមកអនុមោទនេទៀតដែលញាតបានធ្វើហ្នឹងបានរួចខ្លួនអញ្ចឹងណាញោមស្ដាប់តន់ណាញោមនេះជាអង្គនៃតេកណានុពទានហ្នឹងមាន3មិនខុសពីរឿងផ្ញើលុយទៅកូនកូនញ៉ាលុយមកយើងជាម៉ែជាឪតាមវិញមានលេខកូនគេ3ខ្ទង់ខ្វះលេខណាមួយទទួលអត់បានទេនឹងផ្ញើនៅស្រុកមនុស្សប៉ុន្តែផ្ញើទៅស្រុកប្រែតដូចគ្នាដែរតលតែមានលេខកូន3នឹងបានដល់បងបើបានតែ2ខ្វះ1ក៏មិនបានបងអញ្ចឹងលេខកូនផ្ញើទៅស្រុកប្រែតមាន3បងផ្ញើទៅស្រុកខ្មោចណាបងហើយនៅស្រុកមនុស្សអានឹងផ្ញើទៅផ្ញើមកបើក្រៅប្រទេស Western Union ទៅ10ខ្ទង់ Money Gram នោះ8ខ្ទង់ហើយនៅស្រុកយើងផ្ញើក្នុងស្រុកនេះមានដូចជា ABA មាន Wing មាន E-Money មាន True Money មាន AMK សោះមានលេខសម្ងាត់មានលេខកូដគេបងខុសតែមួយលេខគឺទទួលអត់បានទេអញ្ចឹងផ្ញើទៅស្រុកខ្មោចក៏អញ្ចឹងដែរផ្ញើទៅស្រុកប្រែតហ្នឹងតលតែ3ខ្ទង់បងទី1ធ្វើចំពោះព្រះសង្ឃអ្នកមានសិលទី2ឧទ្ទិសទី3តលតែអ្នកនឹងបានអនុមោទនាតលតែគ្រប់ទាំង3នឹងបានពេញលិញហើយបានទទួលបានបងតន់ទេញោមតន់ទេតន់ណាតែអត់ចាំលេខកូដទៅស្រុកប្រែតនឹងអត់បានទៅទេបងណាចឹងនៅក្នុងសេចក្តីនេះខ្ញុំបកណាត្មាសូមរំលឹកសេចក្តីនឹងប៉ុណ្ណឹងឲ្យញាតិញោមពុទ្ធបរិស័ទបានជ្រាបថាយើងបានធ្វើបុណ្យតេកណានុពទាននេះគឺយើងដើម្បីប្រារព្ធអ្នកស្លាប់ទៅបងហើយរឿងបញ្ចុះអន្តិធាតចេតិយនេះញាតិញោមគុំហួងហែងក្នុងរឿងកិច្ចការកសាងចេតិយនេះវាជាការរំលឹកគុណអ្នកស្លាប់ទេបងហើយស្រុកយើងនេះមិនសូវនិយមខ្លាំងដូចប្រទេសភូមាទេញាតិញោមប្រទេសភូមាចេតិយគេនិយមណាស់បងចេតិយដាក់អធិធិធអ្នកមានគុណមានលោកឪពុកអ្នកម្ដាយជួនកាលហ្នឹងក៏គេធ្វើឧទ្ទិសចំពោះឧទ្ទេសកចេតិយចេតិយមួយទៅដាក់ពុទ្ធរូបមួយអង្គអីចឹងទៅហើយធ្វើរាប់រយរាប់ពាន់រាប់ម៉ឺនចេតិយហើយនៅទីក្រុងមួយនោះទីក្រុងចាស់បុរាណហ្នឹងរហូតដល់ខ្មែរយើងទៅហ្នឹងហៅសមុទ្រចេតិយដោយសារចេតិយអូយរាប់ម៉ឺនចេតិយបងមានតូចមានធំមានសពមានគ្រប់ពោចេតិយនឹងធ្វើពីឥដ្ឋតាន់ឥដ្ឋប្រហោងធ្វើពីថ្មធ្វើអីហើយគេលាបពណ៌មាសទាំងអស់តែអញ្ចឹងទៅមើលទៅគឺស្អាតហើយខ
្លាយទៅជាតំបន់ទេសចរអាចទេសចរសាសនានៅប្រទេសភូមាហ្នឹងបានមានពុទ្ធសាសនិកខ្មែរពុទ្ធសាសនិកថៃពុទ្ធសាសនិកវៀតណាមពុទ្ធសាសនិកឡាវអីហ្នឹងគេទៅទេសចរទៅបំពេញថ្វាយបង្គំពុទ្ធស្ថានផងទៅទេសចរផងទៅធ្វើបុណ្យផងហ្នឹងអញ្ចឹងការកសាងចេតិយនេះក្នុងចេតិយក្នុងពុទ្ធសាសនាយើងនេះមានធាតុចេតិយមួយដែរប៉ុន្តែធាតុចេតិយនេះគឺមានក្នុងពុទ្ធសាសនានេះលោកបានបញ្ជាក់ពីធោបរហៈបុគ្គលបុគ្គលដែលគួរដល់សទ្ធោបច្ចេតិយហ្នឹងគឺក្នុងបត្រាយបិដកហ្នឹងមាន4 ទី1ព្រះសម្មាសម្ពុទ្ធទី2ព្រះបច្ចេកពុទ្ធទី3គឺព្រះអរហន្តអរហន្តសាវកទី4ស្ដេចចក្រពត្តហ្នឹងបុគ្គលទាំង4ប្រភេទនេះគួរដល់សទ្ធោបច្ចេតិយដែលកសាងបញ្ចុះហ្នឹងហើយតែកូនចៅប្រុសស្រីជាពិសេសគឺសម្រាប់ប្រជាជនខ្មែរយើងហ្នឹងគឺដល់គិតឃើញថាមាតាបិតានេះមានឈ្មោះ4ញាតិញោមទី1ពពាចាជាគ្រូដើមរបស់កូនទី2ជាពពទេវីមាតាបិតានេះជាទេវតាដើមរបស់កូនចៅប្រុសស្រីទី3គឺជាព្រះព្រំព្រះព្រំមានហ្នឹងគឺថាមេដាបៃតានេះពោពេញដោយព្រំវិហារធម៌តទី4អាហុណាយៈអាហុណាយៈអ្នកប្រាជ្ញខ្មែរយើងថាមេដាបៃតានេះជាព្រះអរហន្តរបស់កូនប្រុសស្រីនេះដល់ទៅមេដាបៃតានេះជាព្រះអរហន្តរបស់កូនប្រុសស្រីបានជាកូនប្រុសស្រីហ្នឹងចាំបាច់កសាងចេតិយហ្នឹងដាក់អធិធិមេដាបៃតាហ្នឹងយល់ទេចឹងញោមយល់ទេនឹងកន្លែងនឹងសំខាន់ណាស់ដើម្បីគោរពនៅគុណរបស់មាតាបិតានឹងឯងប៉ុន្តែគុំរហូតដល់ប៉ុណ្ណេះញោមថ្មើរកិនរំលឹកឲ្យញាតិញោមបានដឹងថាគុំរហូតដល់ថ្នាក់បារម្ភថាម៉ែស្លាប់មុនហើយដល់ពេលចាត់ដីនឹងធ្វើរួចហើយឲ្យម៉ែហើយដល់ពេលឪស្លាប់ក្រោយពីគ្រោះគ្នាថាយើងធ្វើចាត់ដីមួយទៀតឬក៏យោធាតឪនឹងដាក់ជាមួយម៉ែកូនខ្លះថាដាក់មិនបានទេម៉ែឪយើងកាលនៅរស់ឆ្លោះគ្នារហូតខ្លាចដល់ដាក់ទៅឆ្លោះគ្នាក្នុងចាត់ដីទៀតហេគិតដល់ប៉ុណ្ណឹងគឺថារឿងស្លាប់ទៅហើយនឹងអត់មានឆ្លោះគ្នាអីកើតទៀតទេពីព្រោះវាជាធាតពាក្យថាធាតគឺអត់ដឹងអីទេវាតាល់តែមានវិញ្ញាណអញ្ចឹងมันខុសពីអង្កត់អស់ទេឆ្អឹងនឹងដែលយើងគោរពគឺដោយសារគុណណែនឹងតែបើត្រឹមតែឆ្អឹងនឹងគឺมันអាចឆ្លោះគ្នាអីបានទេពីព្រោះយើងគិតដល់ប៉ុណ្ណឹងព្រោះតាមពិតឆ្អឹងគឺធាតធាតគឺរបស់មិនដឹងអចរังវតយ៉ាងកាយយោបត្ថវឹងអតិសេសធឹងឈុតធោអបេតវិញ្ញាណោនិរដ្ឋังវកលង្ការังកាយនេះมันនៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលហើយក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានឡើយនឹងពុទ្ធព្រះអង្គមករៀនមកអញ្ចឹងឡើងច្បាស់ព្រោះឲ្យយើងចេះបារម្ភខ្លាចឆ្អឹងឆ្លោះគ្នានឹងអញ្ចឹងកលែងហ្នឹងក៏ត្រូវឲ្យច្បាស់អញ្ចឹងដែរនេះខ្ញុំប្រកាសណាសូមចូលរួមតេតងទៅនឹងរឿង
ចេតិយនឹងហើយនឹងតក្កណានុបទានខួបគម្រប់100ថ្ងៃដោយពេលវេលាក៏សមស្របដល់ពេលបញ្ចប់ពុទ្ធទេសនា